កណ្ដាលឈិនបែបនឹងដកស្រង់ព្រះធម៌នៅក្នុងសកៈបញ្ហាសោតដែលដកផ្នែកយើងលេខ17ប្រសោតនឹងសំដែងអំពីបញ្ហារបស់ព្រះអិនព្រះអិនគឺបានសម្រេចសត្តាបត្តិផលដោយសារសាកសួរបញ្ហាព្រះធម៌នុភាក្នុងសកៈបញ្ហាសោតនេះឯងព្រះអិនដែលជាធំលើពួកទេវតាក្នុងឋានតាវតੰងសប្ដថ្ងៃនេះណាទៀតប៉ុន្តែដែលបានសម្រេចសោតានោះគឺបានក្នុងជាតិមួយមុនហើយជាតិមួយមុនហ្នឹងក៏ជាព្រះអិនដែរជាតិមួយមុនហ្នឹងក៏ជាព្រះអិនហើយដល់បានសម្រេចសោតាទៅក៏ចុតិអំពីព្រះអិនហ្នឹងបដិសន្ធិកើតជាព្រះអិនហ្នឹងធ្លាមដែរហ្នឹងចុតិបដិសន្ធិហ្នឹងចំពោះប្រភពនៃព្រះដ៏មានព្រះភិយទៀតផងប៉ុន្តែទេវតាដែលហែហមព្រះអិនទៅនឹង80000ទេវតាមិនបានដឹងអំពីសកទេវរាជចុតិហើយបដិសន្ធិជាព្រះអិនកំឡោះនោះជាជាតិមួយថ្មីទៀតនោះគឺមិនបានដឹងតរតែសោះអ្នកដែលដឹងនឹងគឺមានតែបុគ្គលពីរអង្គទេគឺថាព្រះអិនដោយខ្លួនព្រះអង្គឯងព្រោះខ្លួនព្រះអង្គនឹងចុតិដោយខ្លួនព្រះអង្គហើយបដិសន្ធិជាព្រះអិនសាថ្មីនឹងមួយព្រះអង្គទៀតនោះគឺព្រះទសពលជាព្រះអរហន្តសម្មាសម្ពុទ្ធកបថាព្រះអង្គមិនមានអ្វីមកបំបាត់បំបាំងព្រះញាណរបស់ព្រះអង្គមិនអាចឲ្យព្រះអង្គបានជ្រាបនោះឡើយរឿងដែលត្រូវជ្រាបនឹងមានប៉ុណ្ណាព្រះញាណរបស់ព្រះអង្គក៏មានប៉ុណ្ណោះព្រះញាណរបស់ព្រះអង្គមានប៉ុណ្ណារឿងដែលត្រូវដឹងដែលត្រូវជ្រាបក្នុងលោកក៏មានត្រឹមតែប៉ុណ្្នឹងឯងអត់មានលើសខ្វះទេរវាងរឿងដែលត្រូវដឹងក្នុងលោកនេះហើយនឹងព្រះញាណរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងដោយសារការសាកសួរបញ្ហារបស់ព្រះអិនព្រះអង្គទ្រង់បានវិសាជនីទ្រង់មានការធានាវិសាជនីនៅបញ្ហាដែលទេវៈមិនតៈព្រះអង្គដែលជាធំលើពួកទេវតានឹងសាកសួរយ៉ាងណាយ៉ាងណាតថាគតនឹងវិសាជនីថ្លាយព្រះអង្គបានទាំងអស់ព្រោះថាមិនមានបញ្ហាឯណាដែលថាព្រះដ៏មានប្រភិយនោះមិនជ្រាបមិនដឹងវិសាជនីមិនបាននោះឡើយលើកលែងតែបញ្ហានៃបុគ្គលខ្លះដែលមិនចេតនាមិនជាហេតុដើម្បីឲ្យព្រះធម៌នុភាពជាកតែព្រះអង្គទ្រង់បានជ្រាបថាសកៈទេវរាជនេះជាអ្នកមានការសន្សំនៅសក្តិល្អអស់ការទៅយូរមកហើយតាំងតពីជាតិមុនមកមានជាតិកំណើតជាមគ្គមានុប
ជាដើមនឹងសន្សំចិត្តល្អសេចក្តីល្អកាលដែលសាកសួរបញ្ហាចំពោះតថាគតក៏ជាបញ្ហាមានប្រយោជន៍អញ្ចឹងព្រះអង្គក៏ទ្រង់ព្រះពុទ្ធានុញ្ញាតបើកឱកាសដើម្បីសកទេវរាជនឹងសាកសួរបញ្ហាសកទេវរាជនឹងដែលមុននឹងចុះទៅទូសួរបញ្ហារបស់ព្រះតមានពុភិអង្គបានឃើញបុព្វនិមិត្តដែលសម្រាប់ឲ្យព្រះអង្គទ្រង់ចុះតេនោះដូចជាមានការថយចុះនៅពន្លឺរស្មីឬក៏មានការបែកញើសជាដើមបុព្វនិមិត្តគឺជានិមិត្តខាងដើមដែលនឹងបញ្ជាក់ថាទ្រង់នឹងចុះតេក្នុងពេលឆាប់ឆាប់បុគ្គលដែលនៅមានហរិយគៈជាបច្ច័យរមែងកើតោមនោះសកទេវរាជក៏ព្រះអង្គទ្រង់តោមនោះតោមនោះតោមនោះសវេទនានឹងកើតនៅក្នុងតោសៈមូលចិត្តប្រទុះនឹងអារម្មណ៍គឺការទាស់ចិត្តថ្នាំងថ្នាក់ចិត្តក្នុងការចុតិរបស់ព្រះអង្គដោយប្រពន្ធនៅហេតុនេះទៅសកទេវរាជទាំងឯងមួយអលើដោយទេវតា 80,000 អង្គទៀតចុះមកគាល់ព្រះតមានប្រភិយដែលព្រះអង្គទ្រង់គង់នៅក្នុងគុហាមួយឈ្មោះអន្តសាលគុហានៅជិតក្រុងរាជគ្រឹស្ឋាក្នុងដែនមគ្គធហើយមានរឿងរ៉ាវច្រើនខាងដើមនៃប្រសូតនោះរឿងរ៉ាវមានការដើម្បីនឹងសំបើកឱកាសដើម្បីបានជួបព្រះតមានប្រភិយកាលដែលព្រះអង្គទ្រង់បើកឱកាសហើយចកទេវរាជនឹងក៏បានសាកសួរព្រះតមានប្រភិយដោយចូលសេចក្តីនៃធัวនឹងដែលសាកសួរនោះថាបបិទ្ធព្រះអង្គបានចម្រើនទេវតាក្តីមនុស្សក្តីអសលក្តីនិកន្ធុក្តីនោះរមែងមានសេចក្តីប្រាថ្នាថាសូមកុំឲ្យយើងនឹងជាបុគ្គលមានពីកុំឲ្យយើងនឹងជាបុគ្គលមានអាជ្ញានៅក្នុងទណ្ឌកម្មសូមកុំឲ្យយើងនឹងមានសត្រូវកុំឲ្យយើងមានការព្យាបាលសូមឲ្យយើងនឹងឯងនៅក្នុងការដែលមិនមានពីវេរាបបិទ្ធអង្គបានចម្រើនចុះមានអ្វីជាចំណងមានអ្វីជាគ្រឿងចងបានជាធ្វើឲ្យទេវតាមនុស្សអសលអ្នកសន្ធុខដែលមានសេចក្តីប្រាថ្នាថាសូមឲ្យយើងនឹងកុំមានពីវេរាណានៅតែមានពីវេរាតែកុំឲ្យយើងនៅក្នុងអាជ្ញាទណ្ឌកម្មនឹងនៅតែនៅក្នុងអាជ្ញាទណ្ឌកម្មកុំឲ្យមានសត្រូវកុំឲ្យមានព្យាបាទណានៅតែមានសត្រូវនៅតែមានការព្យាបាទនៅតែការដែលជាប់ជំពាក់នៅក្នុងពីវេរាសាកសួរទូលសួរបញ្ហាចំពោះព្រះតមានប្រភិយ
ទូព្រះអង្គថាមានអ្វីជាសញ្ញាជាអ្នកជាចំណងជាគ្រឿងចងដែលធ្វើឲ្យសត្វលោកនឹងអត់មានសេចក្តីត្រូវការប្រាថ្នាពីរារីអីទេចង់នៅជាសុខក៏ប៉ុន្តែវិចិត្រតែមានពីវិចិត្រតែមានអាញ្ញាគឺទណ្ឌកម្មមានសត្រត្រូវមានការព្យាបាទរស់នៅក្នុងពីរារីនឹងមានអ្វីជាចំណងបើសត្វលោកនឹងមិនប្រាថ្នាពីរារីមិនប្រាថ្នាអាញ្ញាមិនប្រាថ្នាសត្រូវមិនប្រាថ្នាការព្យាបាទផងមិនក៏ចេះតែប្រព្រឹត្តទៅក្នុងពីរារីមានសត្រូវមានព្យាបាទអញ្ចឹងហ្នឹងបញ្ហាណាបានព្រះដំណានរភាព្រះអង្គទ្រង់វិសាជនាថាតេវានមន្តៈនឹងព្រះអង្គទ្រង់ប្រហើយចំពោះព្រះអិនដែលជាធំលើពួកទេវតានំឋានតាវតិននោះសត្វលោកនឹងមានអ៊ីសានិងមច្ឆរិយៈការចរណែននិងសេចក្តីកំណាញ់ជាសត្វទីនេះនឹងជាសញ្ញាជាអ្នកជាចំណងជាគ្រឿងចងដែលធ្វើឲ្យសត្វលោកទោះជាមានសេចក្តីប្រាថ្នាថាសូមកុំឲ្យយើងមានពៀមានអាញ្ញាមានត្រូវមានការព្យាបាទនៅដោយការមិនមានពៀនោះវាប្រព្រឹត្តទៅនៅតែក្នុងភាពជាអ្នកមានពៀមានអាញ្ញាមានត្រូវមានការព្យាបាទនៅដោយទីវេរានោះណាហ្នឹងមកអំពីអីមកអំពីមានអ៊ីសាការចរណែនមច្ឆរិយៈក្តីកំណាញ់នេះឯងជាគ្រឿងចងក៏ណាស់ទាំងចំពោះធួពីប្រការនេះបើសត្វតាបត្តមៈមិនតន់កើតឡើងទេគឺមិនមានអ្វីលះបដាច់បានហើយវិសានមច្ឆរិយៈនេះជាអកុសលធួដែលត្រូវលះដោយសត្វតាបត្តមៈអញ្ចឹងធួនេះគឺមានចំពោះបព្វខជនមិនមែនមានក្នុងព្រះអរិយបុគ្គលគ្រប់អង្គតែមាននៅក្នុងសតិជនអ៊ីសានិងមច្ឆរិយៈនឹងអ៊ីសាគឺមានការចរណែនមានការចរណែនចំពោះអ្នកដតីដែលគេបានសម្បត្តិបានលៀបបានជោគអញ្ចឹងទៅអ៊ីសានឹងមិនត្រេកអរដើម្បីឲ្យអ្នកដតីនឹងបានសេចក្តីសុខបានសេចក្តីចម្រើនក្នុងលៀបក្នុងយោក្នុងសការៈនោះទេមិនត្រេកអរណាតែមានអ៊ីសាកើតឡើងក្នុងការចរណែននឹងអ្នកដតីដែលអ្នកដតីនោះឯងបានលៀបបានជោះឬក៏បាននៅវ័យវ័យទាំងអស់ជាផលរបស់បនដែលអ្នកដតីនោះបានធ្វើដោយខ្លួនរបស់គេមកប៉ុន្តែហេតុតែអ៊ីសានេះវាកើតជាមួយនឹងមោហៈគឺអវិជ្ជាមិនដឹងហេតុផលជំវិញជីវិតខ្លួនឯងនឹងយ៉ាងណាមិនដឹងហេតុផលជំវិញជីវិតអ្នកដតីនឹងយ៉ាងម៉េចគឺអវិជ្ជាការដែលមិនដឹងមោហៈការវង្វេងក្នុងអារម្មណ៍នឹងឯងដែលវានាំឲ្យមានអ៊ីសានឹងកើតឡើងនឹងជាធัวអកុសលទៀតជាធัวដែលកើតជាមួយនឹងមោហៈអវិជ្ជានឹង
ហើយសេចក្តីកំណាញ់នោះគឺការដែលហួងហែងនៅទ្រព្យសម្បត្តិរបស់ខ្លួនទោះជាកំណាញ់អាវាសទីកន្លែងក្តីកំណាញ់ត្រកូលឬក៏កំណាញ់វណ្ណៈពលសម្បល់ឬក៏វណ្ណៈគុណសេចក្តីសរសើរជាដើមឬក៏កំណាញ់លៀបកំណាញ់ធัวនៅក្នុងមច្ឆរិយៈហ្នឹងមិនត្រេកអរនឹងអ្នកដទៃដែលប្រើប្រាស់នៅសម្បត្តិរបស់ខ្លួនទេទោះជាប្រើប្រាស់ដោយការខ្ចីក្តីប្រើប្រាស់ដោយការសំបានក្តីហ្នឹងមិនត្រេកអរដើម្បីឲ្យសម្បត្តិរបស់ខ្លួនហ្នឹងជាសាធារណៈដល់អ្នកដទៃទេនឹងទោះជាអ្នកដទៃមកមកខ្ចីដើម្បីកិច្ចការងារមករយៈមកពេលក្តីនឹងសងត្រឡប់មកវិញក៏មិនអើឬថានឹងសុំដើម្បីការរស់ដើម្បីសេចក្តីសុខស្រួលអីនឹងយ៉ាងណាក៏មិនព្រមអើហ្នឹងគឺមច្ឆរិយៈព្រោះធម៌ទីហ្នឹងណាទៀតដែលធ្វើឲ្យសត្វលោកនឹងឯងទោះជាប្រាថ្នានៅក្បោយមិនមានពីមិនមានសត្រូវមិនមានជាបាទយ៉ាងណាក៏ដោយតែធัวនេះចងសត្វលោកនឹងឲ្យជាប់នៅក្នុងពីវេរាចងសត្វលោកនឹងឲ្យជាប់នៅក្នុងអាជ្ញាទណ្ឌកម្មនៅក្នុងការដែលមានសត្រូវមានការជាបាទហ្នឹងគឺធัวនឹងចងសត្វលោកហ្នឹងអញ្ចឹងអកុសលធัวនេះគួរឲ្យរង្គៀសណាស់ទៀតវិសានមច្ឆរិយៈប៉ុន្តែការដែលយើងបំពេញនៅកុសលទាំងឡាយផ្សេងៗក៏អាចជាឧបការៈក្នុងការដុសខាត់នៅអិសានិងមច្ឆរិយៈនេះដែរសំបីមិនដាច់អស់រលីងដូចជាការដាច់ដោយសោតាបត្តមៈក៏ដោយប៉ុន្តែក៏គង់មានការចម្រើននៅក្នុងកុសលធម៌ច្រើនច្រើនទៅអិសានិងមច្ឆរិយៈហ្នឹងគឺវាស្ងប់រងាប់ទៅដែរហើយការចម្រើននៅកុសលធម៌ច្រើនច្រើនហ្នឹងគឺថាអាចជាឧបការៈដល់សោតាបត្តមៈក្នុងខណៈនោះគឺរមែងលះឥសានិងមច្ឆរិយៈនេះឲ្យដាច់អស់ទៅបានសត្វលោកហ្នឹងគឺរមែងនៅដោយការមិនមានពីវេរាហើយមិនមាននៅក្នុងអាជ្ញាទណ្ឌកម្មមិនមានសត្វត្រីមិនមានការជាបានគឺនៅជាសត្វក្នុងការដែលប្រាសចាកពីវេរានឹងបន្តែធ្វើម៉េចនៅក្នុងលោកនេះដើម្បីថាឲ្យសត្វលោកដែលកើតមកហើយនៅក្នុងអំណាចការមិនត្រាស់ដឹងសច្ចធម៌ហ្នឹងហើយអស់អិសានមច្ឆរិយៈបានគឺមិនអាចយើងនឹងទៅធ្វើយ៉ាងម៉េចបានទេនៅក្នុងសេចក្តីនេះនេះក៏យើងត្រូវតែព្រមទទួលការពិតផងដែរណាព្រមទទួលថាសត្វលោកដែលមិនប្រាស់ដឹងនៅសច្ចធម៌នោះរមែងកណ្ណាជនចាស់ញាតិញោមពិចារណាសេចក្តីនៃព្រះធម៌ឃើញថាបីបីរមែងកើតឡើងអាស្រ័យហេតុបច្ច័យតើជាសង្កតធម៌បុគ្គលដែលអប់រំរឿយរឿយចម្រើនរឿយរឿយនៅសតិសម្បជញ្ញៈអប់រំចម្រើនរឿយរឿយនៅ
សតិឆ្នាក់សតិប្រឋានក៏អាចឃើញបានថាអ្វីៗដែលកើតឡើងនោះគឺវាមានហេតុបច្ច័យនឹងឯងធានាខុសត្រូវនឹងអាចសំដីមានការផុតរបូតបន្តិចម្ដងបន្តិចម្ដងអំពីការយល់ឃើញថាអ្វីនោះដែលកើតអំពីហេតុបច្ច័យនឹងជារបស់យើងឬថាជារបស់អ្នកដទៃនឹងគឺជាគុណជាតិដ៏ភ្លឺស្វាងបានដល់បញ្ញាឬថាជាសាស្ត្រាគឺបញ្ញាក្នុងការកំចាត់បងនៅអកុសលធម៌សកទេវរាជក៏ក្រាបទូលព្រះអង្គថាខ្ញុំព្រះអង្គនឹងបាត់ឆ្ងល់បាត់សង្ស័យក្នុងបញ្ហានេះហើយប៉ុន្តែបើពិតព្រះអង្គដល់ចម្រើនចុះអ៊ីសានិងមច្ឆរិយៈនឹងមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតកើតមកពីអីព្រោះអ្វីមានទៅអ៊ីសានិងមច្ឆរិយៈនឹងវាមាននឹងសួរទៀតឯងព្រោះធัวវាមិនដែលមានឯងទេព្រោះសិតតែនៅក្នុងរបស់ដែលមិនទៀងអញ្ចឹងការដែលកើតឡើងវាតើតែមានហេតុនឹងកតេវរាជជាបុគ្គលឆ្លាតសន្សំឧបនិស្ស័យនៃបញ្ញាមកស្ដាប់ព្រះធម៌របស់ព្រះធម្មនុភិកហ្នឹងឆាប់យល់ឆាប់ចូលចិត្តណាស់និងសំដីទ្រង់មានកិច្ចការងារដែលត្រូវធ្វើក្នុងឋានតាវតិនឬក៏ចាតមហារាជការអីហ្នឹងយ៉ាងណាតែក៏ព្រះអង្គមានឱកាសដើម្បីទូលសួរបញ្ហាព្រះធម្មនុភិកដោយអាស្រ័យមានទុកតាមផ្លូវចិត្តកើតឡើងផងដែរនឹងក្តីទុកតាមផ្លូវចិត្តដែលកើតឡើងហ្នឹងជាអកុសលទេនៃតោមនស្សវេទនាកើតក្នុងអកុសលប៉ុន្តែវាអាចជាទីអាស្រ័យដ៏មានកម្លាំងហើយឧបនិស្សយបច្ច័យនាំឲ្យកុសលធម៌កើតឡើងដើម្បីទូសួរបញ្ហាព្រះធម្មនុភិកដើម្បីបានស្ដាប់បញ្ហារបស់ព្រះអង្គព្រោះអាស្រ័យមានតោមនោហ្នឹងជាបច្ច័យគុណចាស់ញាតិញោមបងប្អូនក៏អាចសង្កេតពិនិត្យឃើញបានដែរហើយព្រោះថាធម៌នេះវាមានជាធម្មតាសម្រាប់សត្វលោកវាគ្រាន់តែថាមិនមែនឲ្យតែមានសេចក្តីទុកលំបាកផ្លូវកាយផ្លូវចិត្តនឹងកើតឡើងសុទ្ធតែនាំឲ្យចម្រើនកុសលទេវាអាចចម្រើនអកុសលថែមតទៅទៀតប៉ុន្តែក៏វាអាចនាំឲ្យចម្រើនកុសលដែរជាងកាលគុណម្ចាស់ដែលចែងចាក់ផ្ទះចូលមកកាន់ធ្នូហ្នឹងក៏អាស្រ័យទុកតោមនោះផ្លូវកាយផ្លូវចិត្តយ៉ាងការដែលនៅគ្រប់គ្រងផ្ទះនៅក្នុងសរីរវាលំបាកទីៀតទាំងអល់ក្នុងកិច្ចការងារណានៅក្នុងរឿងណាណាដែលនៅក្នុងការគ្រប់គ្រងផ្ទះហ្នឹងវាជាកន្លែងហូរស្រោចនៃកិលេសទាំងឡាយទាំងពួងការកង្វល់ការរវល់ទាំងឡាយទាំងពួងអញ្ចឹងអាចលំបាកជាទាំងអស់ចិត្តប៉ុន្តែមានឧបនិស្ស័យក៏ចូលមកកាន់ធ្នោះអញ្ចឹងទៅហើយញាតិញោមក៏ជួនកាលក៏ប្រតិភិយាប្រតិស្វាមីឬក៏មេដាដីតាអីចឹងឬក៏កូនប្រុសស្រីអីនឹងបាត់បង់ជីវិតទៅក៏កើតសេចក្តីសោកការតោមនោហើយក៏អាចអាស្រ័យសេចក្តីសោកសេចក្តីតោមនោហ្នឹងជាឧបនិស្សយបច្ច័យហ្នឹងឲ្យធ្វើទានឲ្យរក្សាសិលឲ្យស្ដាប់ព្រះធម៌ឲ្យវាចានៅបាបអកុសលទាំងឡាយទាំងពួងបាន
កាលដែលមិនទាន់មានឧបតហេតុក្នុងក្រុមគ្រួសារដូចជាប្រត់ប្រាស់ទ្រព្យសម្បត្តិឬក៏ញាតិមិត្តបងប្អូនជាទីស្រឡាញ់អីនោះរមែងមានសេចក្តីស្រវឹងច្រើនច្រើនក្នុងជីវិតនេះដែលគិតឃើញថាជីវិតរបស់អញនឹងមានសុខសម្បត្តិគឺមានសេរីសុខស្ដីមានជោគមានជ័យយ៉ាងនេះជានោះជួបជុំក្រុមគ្រួសារប្រពសម្បត្តិមានកិត្តិយសមានកេរ្តិ៍ឈ្មោះនឹងគឺសម្គាល់របស់ដែលមិនឋិតថេរទៀងទាត់នឹងថាជាសេរីសុខស្ដីហ្នឹងប៉ុន្តែដល់ឃើញសភាពប្រត់ប្រាស់វិញ្ញាវិន័យការមិនទៀងអញ្ចឹងទៅទៅលឿនណាយនឹងសភាពទាំងអស់ដែលខ្លួនធ្លាប់ចូលចិត្តហ្នឹងបងអោនមករកប្រពុតវធោប្រសង់ជាទីពឹងទីរលឹកដែលមានជំនឿគឺសទ្ធាជាដើមទុនហ្នឹងជឿទុកចិត្តថាព្រះអង្គនឹងដឹកនាំអាត្មាអញហ្នឹងឲ្យបានដល់នៅសេរីសុខស្ដីពិតប្រាកដគឺការដែលរួចផុតអំពីសេចក្តីទុក្ខសោកក្នុងលោកហ្នឹងតោមណោះហ្នឹងវាជាឧបនិស្សយបច្ច័យនៃការចម្រើនកុសលធម៌ហ្នឹងក៏ជាចំណែកល្អមួយដែរដែលថាគួរខ្សែគួរខ្សែគ្រប់ផងដែរចំពោះតោមណោះរបៀបហ្នឹងតោមណោះដែលនាំឲ្យកុសលធម៌ចម្រើនណានាំឲ្យអកុសលធម៌ហ្នឹងឯងសាបសូន្យទៅអាហ្នឹងសំដីតោមណោះជាអកុសលក៏គួរខ្សែដែរប៉ុន្តែខ្សែក្នុងទីនេះគឺខ្សែដោយសេចក្តីថាមានការចម្រើននៅកុសលធម៌អាស្រ័យតោមណោះនោះហ្នឹងដោយអាស្រ័យការផ្សេងនៅកុសលធម៌ចម្រើនកុសលធម៌នឹងឯងទីបំផុតក៏អាចកំចាត់បង់នៅតោមណោះនោះលះនៅតោមណោះនោះបានហ្នឹងប៉ុន្តែនៅក្នុងរឿងសោមណោះតោមណោះឧបេខានេះព្រះធម្មនុភាពព្រះអង្គទ្រង់វិសាជនីខាងចុងនៃបញ្ហាក្នុងសកបញ្ហាសោតនេះដែរដែលខ្ញុំកណ្ដាលខ្ញុំបាទគ្រាន់តែលើកបញ្ជាក់ថាសកទេវរាជនឹងមានតោមណោះជាទីអាស្រ័យតាមផ្លូវចិត្តណាទៅចូលមករកព្រះធម្មនុភាពហើយកំពុងសាកសួរបញ្ហានៅក្នុងភាពព្រះអង្គជាបឋិជននៅឡើយទេដែលថាខ្ញុំព្រះអង្គនឹងបាត់ឆ្ងល់បាត់សង្ស័យហើយនេះមិនមែនលះវិជ្ជកិច្ឆាដោយសោតាបត្តមិទេគ្រាន់តែថាបញ្ហាដែលសួរអំពីរឿងបុគ្គលដែលនៅក្នុងទីវិរិយការដែលមានអាជ្ញាការជាបាទមានសត្រូវហ្នឹងគឺថាមានអ្វីជាចំណងណាឥឡូវបាត់ឆ្ងល់ហ่ะព្រោះបានស្ដាប់ការវិសាជនីរបស់ព្រះអង្គថាអិសានិងមច្ឆរិយៈហើយដល់ទូលសួរព្រះអង្គអំពីហេតុដែលនាំឲ្យមានអិសានិងមច្ឆរិយៈអញ្ចឹងទៅព្រះអង្គទ្រង់វិសាជនីថាការស្រឡាញ់ការស្អប់បិយាបិយ៉ាងការស្រឡាញ់ហើយនឹងការមិនស្រឡាញ់អាហ្នឹងជាហេតុនាំឲ្យមានអិសានិងមច្ឆរិយៈការស្រឡាញ់គឺពេញចិត្តដោយលោភៈការមិនស្រឡាញ់គឺទោសៈការស្អប់ណាការស្រឡាញ់ការស្អប់មានទេក្នុងជីវិតរាល់ថ្ងៃរបស់យើងទេញាតិញោមមានទេមានស្រឡាញ់មានស្អប់ទេណាអញ្ចឹងគឺយើងស្រួលស្គាល់ហើយព្រោះហ្នឹងព្រះអង្គទ្រង់និសាជនីហេតុរបស់អិសានិងមច្ឆរិយៈហ្នឹងគឺធម៌ដែលមានក្នុងជីវិតយើងព្រមតែថាយើងសិក្សាសង្កេតពិនិត្យទៅលើសភាវៈជាបរមត្ថតាមសេចក្តីពិត
នឹងកុំឲ្យនៅក្នុងសេចក្តីដែលថាយើងអ្នកស្រឡាញ់យើងអ្នកស្អប់តែប៉ុណ្ណឹងឲ្យទៅចូលទៅដល់ឃើញថាការស្រឡាញ់ការស្អប់នេះជានាមធម៌កើតឡើងព្រោះអាស្រ័យបច្ច័យក្នុងខណៈនោះក៏ជារបស់មិនទៀងមិនមែនជាខ្លួនយើងផងដែរនេះគឺឲ្យជាទីតាំងនៃសតិរលឹកនឹងព្រោះសេចក្តីស្រឡាញ់ហើយនឹងសេចក្តីស្អប់នេះវាអាចដើម្បីជាហេតុនៃអ៊ីសាហើយការស្រឡាញ់ការស្អប់នេះក៏វាជាហេតុនៃមច្ឆរិយៈណាព្រោះស្រឡាញ់លៀបយោទ្រព្យសម្បត្តិការគោរពរាប់អាននឹងហើយទៅចេះច្រណែននឹងអ្នកដែលអ្នកដតីដែលគេមានលៀបមានយោនោះនឹងបើសិនជារបស់នឹងយើងមិនស្រឡាញ់ទេរបស់នឹងយើងមិនចូលចិត្តទេយើងក៏មិនដឹងជាទៅច្រណែននឹងអ្នកណាដែលមាននៅរបស់នឹងដែរប៉ុន្តែយើងឃើញតែរបស់នឹងវាមានតម្លៃរបស់នឹងឯងវាប្រសើរក្នុងលោកនេះណាបានការពេញចិត្តនឹងឯងវានាំឲ្យមានអ៊ីសាច្រណែនចំពោះអ្នកដតីដែលគេមាននៅរបស់នោះជាលៀបជាយោជាសពជាទ្រព្យសម្បត្តិសម្ដីទេសសម្ដែងទីកន្លែងលុយកាក់រថយន្តយានចាក់ឬក៏បន្សារិទ្ធិអំណាចអីនឹងយ៉ាងណាយ៉ាងណាក៏ចេះតែមិនពេញចិត្តនឹងគេដែលមាននោះអាហ្នឹងមកពីសេចក្តីស្រឡាញ់ហើយក៏មកពីការស្អប់ផងដែរពីព្រោះអ៊ីសាហ្នឹងវានៅពេលដែលកើតឡើងកើតជាមួយទោសៈគឺប្រទុះចំពោះអារម្មណ៍កាលណាបើមានបុគ្គលអ្នកបានទ្រព្យសម្បត្តិនឹងឯងមកជាអារម្មណ៍អញ្ចឹងទៅហើយមិនពេញចិត្តនឹងបុគ្គលនោះតោះចិត្តនឹងបុគ្គលនោះអាហ្នឹងក៏មានអ៊ីសាកើតជាមួយនឹងទោសៈហ្នឹងនៅពេលដែលបុគ្គលដែលមិនជាទីស្រឡាញ់ពេញចិត្តនឹងបានលៀបបានយោបានរបស់ល្អល្អនឹងព្រោះអ៊ីសាវាមិនកើតជាមួយនឹងលោភៈមូលចិត្តទេនៅពេលដែលជាប់ជំពាក់ស្រឡាញ់ជាមួយភរិយាក្តីស្វាមីក្តីកូនប្រុសស្រីក្តីភរិយាស្វាមីកូនប្រុសស្រីឪពុកម្ដាយនឹងឯងរត់ទទួលទានមានបានមានលៀបមានយោមានបនមានស្លាករចនាធំពួងពោះយ៉ាងណាក៏មិនច្រណែននឹងបុគ្គលនោះដែរក្នុងខណៈនៃលោភៈនោះអញ្ចឹងអ៊ីសានោះវាមានកលែងរបស់វាគឺទោសៈមូលចិត្តតែប៉ុណ្្នឹងទេដោយសារអីដោយសារខឹងក្រោតឬក៏ថាជាការប្រទុះទោសខ្លាំងក្តីទោសតិចតួច្រើស្រាលស្ទើរតែថាមិនបានសង្កេតពិនិត្យមិនដឹងថាជាទោសៈផងនោះហ្នឹងក៏ជាទោសៈដែរដែលមាននៅក្នុងបុគ្គលណាណាហើយនោះគឺមិនពេញចិត្តនឹងបុគ្គលនោះដែលជាអ្នកមានលៀបមានយោមានសម្បត្តិមានសេចក្តីសរសើរសំបីតែគេមានចរិយាមារយាទល្អមានគុណធម៌អីហ្នឹងក៏វាអាចជាទីតាំងនៃសេចក្តីចរណែនដែរណារឿងអ៊ីសាហ្នឹងដែលមានអារម្មណ៍ខាងក្រៅដោយអាស្រ័យមានការស្រឡាញ់ឬការស្អប់នេះឯងជាហេតុហ្នឹងគឺជាហេតុជាហេតុផលដែលយើងបានស្ដាប់ព្រះធម៌ច្រើនទៅគឺអាចដើម្បីយល់ពីរឿងហេតុផលពិតៗនឹងយើងពិចារណាសពគ្រប់អញ្ចឹងឲ្យឃើញថាអ៊ីសានិងមច្ឆរិយៈហ្នឹងវាកើតមកពីអារឿងស្រឡាញ់ស្អប់ហ្នឹងសេចក្តីកំណាញ់កើតមកពីស្រឡាញ់ស្អប់ចឹងដែរនឹងបើមិនស្រឡាញ់ពេញចិត្តទ្រព្យសម្បត្តិហ្នឹងទេមិនចាំបាច់ដល់តែគេមកខ្ចីមកសុំទេ
មកជួលឲ្យគេយកទៅចោលទៀតផងហ្នឹងអស់លុយអស់ចាក់ដើម្បីឲ្យគេមកយករបស់ហ្នឹងទៅចោលមែនទេណាហ្នឹងមើលតែឡានក្រមកដឹកសារាមហ្នឹងវាអត់បែបនិយាយអាឡាននេះវាយូរម៉េះឲ្យប្រាក់មិនគ្រប់ហ៎ហ្នឹងមកពីអីមកសារាមវាច្រើនពី3ថ្ងៃអីចឹងទៅគឺជួលគេឲ្យមកយកទៅចោលទៀតផងព្រោះអីព្រោះរបស់ហ្នឹងវាអត់ផ្លាញ់ទេបាទវាអត់ត្រូវការទុកដាក់នឹងចេះសម្ដែងវាអត់ត្រូវការហ៊ូនហែងទេប៉ុន្តែតុកទូក្រេតាំងលុយកាក់ប្រាប់សម្បត្តិបុតធរិយាអីហ្នឹងមានតែជួលអ្នកណាឲ្យមកយកទៅចោលអត់ទេគេមកសុំមិនឲ្យគេក៏មកខ្ចីក៏មិនឲ្យដែរហ្នឹងព្រោះមានរបស់ហ្នឹងជាទីស្រឡាញ់ប៉ុន្តែមច្ឆរិយៈហ្នឹងក៏ដូចអ៊ីសាដែរក្នុងការដែលកើតឡើងគឺកើតក្នុងតោសៈមូលចិត្តនៅពេលដែលកំណាំងហ្នឹងមានការបន្ទុះនិងបកលអ្នកទទួលនោះទោះជាធ្លាប់ពេញចិត្តចូលចិត្តរាប់អានអីអញ្ចឹងមកដែរប៉ុន្តែនៅពេលដែលបកលនោះឯងមកខ្ចីឬមកសុំឬក៏គេមិនបានមកខ្ចីមកសុំទេកើតសេចក្តីកំណាញ់មិនធ្វើទៀនមិនឲ្យនៅអ្វីអ្វីដល់បុគ្គលនោះក្នុងឋានៈនោះគឺកើតជាមួយទោសៈគឺតោះគឺប្រទុះសម្ដីតិចតួចអីនឹងយ៉ាងណាក៏ដោយដែលជាទោសៈចំពោះបុគ្គលនោះហើយអាហ្នឹងគឺមិនអាចឲ្យដល់បុគ្គលនោះបានទេប៉ុន្តែដូចជាភិយាស្វាមីឬក៏មេត្តាបីដាជាមួយកូនប្រុសស្រីឬក៏ជាមួយនឹងបុគ្គលណាណាដែលស្រឡាញ់ដែលត្រេកអរពេញចិត្តដូចជាស្រឡាញ់ត្រេកអរពេញចិត្តជាប់ជំពាក់ដោយលោភៈអានឹងរមែងឲ្យទោះតិចទោះច្រើនទោះជារបស់ល្អប្រណិតយ៉ាងណាក៏អាចដើម្បីឲ្យដល់បុគ្គលនោះប៉ុន្តែក្នុងការដែលឲ្យដោយលោភៈណាទៀតគឺមិនមែនជាទានអ្នកកុសលទេនឹងឲ្យអស់ប្រាប់សម្បត្តិល្អប្រណិតយ៉ាងណាសម្បីតែខ្លួនឯងមិនហ៊ានទុកដាក់ប្រើប្រាស់ដោយខ្លួនឯងក៏ដោយតែមិនមែនជាទានអ្នកកុសលណាមកពីក្នុងឋានៈលោភៈមូលចិត្តកើតឡើងហ្នឹងវាអត់មានមច្ឆរិយៈប្រកបជាមួយទេអាចឲ្យបានប៉ុន្តែឲ្យហ្នឹងឲ្យដោយលោភៈឲ្យដោយសេចក្តីស្រឡាញ់ពេញចិត្តក្នុងបុគ្គលនោះនោះហ្នឹងប៉ុន្តែបើមច្ឆរិយៈកើតឡើងគឺកើតជាមួយនឹងទោសៈពីព្រោះវាមានរបស់ដែលជាទីស្រឡាញ់របស់ដែលជាទីពេញចិត្តនឹងឯងការស្រឡាញ់ការពេញចិត្តក្នុងរបស់នោះនោះអានឹងវាជាហេតុវាជាឫសគល់នៃអិសានិងមច្ឆរិយៈអញ្ចឹងក្នុងជីវិតយើងរាល់ថ្ងៃតារាណាដែលនៅមានការស្រឡាញ់ការស្អប់ច្រើនច្រើនអញ្ចឹងទៅគឺយើងមិនសង្ឃឹមអីក្នុងការលះអិសានិងមច្ឆរិយៈបានទេហើយក៏វានៅក្នុងពីវរៈក្នុងអាជ្ញាសំបីអាជ្ញាក្នុងនរកក្នុងប្រែតអីគឺបានទាំងអស់នឹងកើតទៅជាប្រែតអសុរកាយទូលសម្រាមក្នុងផ្ទះឬកើតទៅជាប្រែតអសុរកាយកើតទៅជាពស់ខ្លាំធំធំវាស្ថិតតែនៅក្នុងរឿងអ៊ីសារឿងមច្ឆរិយៈនឹងឯងហ្នឹងឈ្មោះថាមានការទទួលនៅអាជ្ញាដាក់នៅទណ្ឌកម្មឲ្យដល់សត្វលោកហ្នឹងមកពីអីថាមកពីវិញ្ញាណអិសានិងមច្ឆរិយៈហ្នឹងហើយអិសានិងមច្ឆរិយៈហ្នឹងដែលលះមិនបានហ្នឹងមានក្នុងសន្តានសត្វសត្វប្រធុជនមកពីវិញ្ញាណអាការស្រឡាញ់ការស្អប់ហ្នឹងហើយយ៉ាងប្រធัวដែលសំដែងហ្នឹងគឺដើម្បីឲ្យយើងឃើញទោស
ក្នុងបាបអកុសលធម៌ទាំងឡាយទាំងពួងរួចទៅសកទេវរាជក៏បានទូលសួរព្រះអង្គអំពីហេតុនៃការស្រឡាញ់ការស្អប់នឹងទៀតនឹងដល់ទឹកព្រះអង្គចောင်းការស្រឡាញ់ស្អប់នេះមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាប្រភពនៃកំណើតវាមានហេតុទៀតការស្រឡាញ់ការស្អប់ហ្នឹងព្រះតមានភិយព្រះអង្គទ្រង់វិសេសជានាថាទេវៈអ្នកមិនតការស្រឡាញ់ការស្អប់នេះព្រោះមានឆន្ទៈគឺសេចក្តីពេញចិត្តហ្នឹងជាហេតុនាំឲ្យកើតឆន្ទៈនេះគឺជាឈ្មោះនៃតណ្ហាមាន5ប្រការគឺថាពេញចិត្តក្នុងការស្វែងរកមួយស្វែងរកបានមកពេញចិត្តក្នុងរបស់ដែលបានហើយដល់ទៅបានមកអញ្ចឹងទៅក៏ទី3នោះពេញចិត្តនៅក្នុងការបរិភោគប្រើប្រាស់ហើយទី4នោះគឺថាពេញចិត្តនៅក្នុងការសន្សំទុកដាក់នឹងហើយបានទី5ពេញចិត្តក្នុងការចែករំលែកឲ្យទាសាទាស្រីក្តីឬឲ្យពួកពលកងកម្លាំងគឺដើម្បីឲ្យបុគ្គលនោះឯងរក្សាអាត្មាអញការពារអាត្មាអញថែតំអាត្មាអញមើលគម្រប់បំរុងអាត្មាអញដើម្បីអាត្មាអញនឹងឯងរំរឿងដើម្បីអាត្មាអញនឹងឯងបានសេចក្តីសុខព្រោះមានអ្នកដតីមើលការខុសត្រូវគម្រប់បំរុងឧបត្ថម្ភអញ្ចឹងគឺថាពេញចិត្តក្នុងការចែករំលែកទ្រព្យសម្បត្តិដែលរកបាននឹងឲ្យដល់បុគ្គលទាំងអស់នោះឲ្យនឹងគឺឲ្យដើម្បីអ្នកទាំងអស់នឹងមានការថែតំខ្លួនឯងនឹងឯងការពារខ្លួនឯងឲ្យទាសាទាស្រីឲ្យកម្មករអីចឹងទៅដើម្បីឲ្យអ្នកនោះធ្វើកិច្ចការងារទាំងឡាយទាំងពួងនឹងឯងបានផលប្រយោជន៍មកដល់ខ្លួនអាហ្នឹងគឺសុបាយក្នុងការឲ្យអញ្ចឹងគឺថាបុគ្គលដែលបរិភោគនៅកាមគុណទាំងក្នុងលោកនេះគឺពេញចិត្តណាបាទពេញចិត្តនៅក្នុងវត្ថុកាមពេញចិត្តនៅក្នុងលៀបយកពេញចិត្តនៅក្នុងទ្រព្យសម្បត្តិហ្នឹងគឺដោយសារវាពេញចិត្តប៉ុណ្ណឹងគុណចាស់ញាតិញោមទៅណាគឺការពេញចិត្តហ្នឹងឲ្យយើងជ្រាបពីមិនបានជាពេញចិត្តជាប់ស្អិតក្នុងកាមគុណម្ល៉េះនឹងមិនឃើញថាប្រឹងប្រែងអីក្នុងការបំពេញសេចក្តីល្អមិនចេះសង្វេគអីនឹងខ្លួនឯងដែលចំណាស់នឹងហើយមានរស់នៅបានប្រមាណឆ្នាំទៀតនោះយើងងាយអីនឹងបានដល់អាយុ100ឆ្នាំហើយ50-60ឆ្នាំហើយនឹងមិនមានសេចក្តីសង្វេគមិនប្រយោគរូបចឹងទៅចេះតែរីករាយភ្លើនឹងសប្បាយរីករាយអញ្ចឹងហាក់ដូចជារស់នៅអាយុមួយអាសង្ខ័យឬថាមានជីវិតជាអមតៈមិនស្លាប់ណោះមិនក៏ប្រមាទម្ល៉េះថាមកពីស្លាប់លោកហ្នឹងអញ្ចឹងតែពេញចិត្តនឹងការស្វែងរកនឿយហត់អីខ្លះអញ្ចឹងមិនប៉ុន្តែសុបាយនៅរស់ហ្នឹងមកហ្នឹងមកពីអីមកពីរស់ទៅវាបានវាធ្លាប់សម្លាប់រាល់ថ្ងៃគេថាមិនបានរស់គឺថាអប់សក់នឹងធ្វើអីអញ្ចឹងទៅនៅសុបាយនឹងរស់ទៅវាបានទ្រព្យសម្បត្តិពីរស់ហ្នឹងមកលក់ដូរចំនួនជួញត្រៃអីអញ្ចឹងទៅគាត់សុបាយនឹងបានមកសុបាយហើយបានហ្នឹងហើយក៏សុបាយនឹងការចាយវាយប្រើប្រាស់បរិភោគនេះនោះរូបចម្លែងទៅផលផាត់តេអញ្ចឹងទៅហើយសរសៃសន្សំទុកដាក់ឲ្យតែច្រើនច្រើនណាស់ហ្នឹងពេញចិត្តណាសន្សំទុក
ពេញចិត្តណាមិនគ្រប់ក្នុងការសន្សំទេបាន700ថានៅតែ300ទេបាន1000ដល់បាន400មក1100នៅតែ400ទៀតទេ1500ហ៎អញ្ចឹងព្រោះចិត្តសប្បាយពេញចិត្តនឹងការសន្សំទេណាបាន3000ទេនៅតែ2000ទៀតទេបាន5000ដល់បានទៅថានៅតែតិចទៀតទេ10000ណាហ្នឹងវាសប្បាយនឹងសន្សំរហូតហ្នឹងអញ្ចឹងទៅបានជាឆាប់លោកនឹងគឺមិនអាចរើខ្លួនអំពីការដែលនៅត្រាំក្នុងកាមគុណនោះវាមិនងាយរើខ្លួនព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាគឺជាភក់ដ៏ស្អិតនោះណានឹងដែលបកើជាប់ក្នុងភក់ដ៏ស្អិតហើយមិនងាយនឹងរើខ្លួនរួចបានទេប៉ុន្តែព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យឆាប់លោកនឹងខំប្រឹងរើខ្លួននឹងចាក់ភក់ដ៏ស្អិតនឹងមិនខំប្រឹងណាមិនមែនមិនប្រឹងហើយរើរួចបានទេគាត់តែខំប្រឹងហើយអត់មានអ្នកណាមកប្រឹងជំនួសយើងទេបុគ្គលដតេព្រះគោព្រះសម្មាសម្ពុទ្ធសប្បុរសនឹងមានតួនាទីគ្រាន់តែថាបញ្ញាបញ្ញលសំដែងព្រះគោយ៉ាងតែតែខ្លួនឯងនឹងគឺថាត្រូវតែប្រឹងប្រែងរើខ្លួនឯងចាក់អំពីអង្គុងភក់នឹងព្រោះថារឿងនេះវាមានការបិទបាំងខ្លួនយើងដែលជាប់នៅក្នុងភក់មិនព្រមរើហ្នឹងគឺអាសេចក្តីពេញចិត្តហ្នឹងដែលធ្វើឲ្យយើងឃើញថាដូចជាយើងរស់នៅរហូតណាយើងក៏អត់មានការបែកបាក់ប្រាក់ប្រាស់អំពីអ្វីដែលយើងពេញចិត្តនោះទេយើងហ្នឹងវាមិនឆ្លាប់ទេយើងហ្នឹងមានមិនងាយឆ្លាប់សោះឬក៏ថាបើសិនជាឆ្លាប់ក៏នៅយូរបន្តិចទៀតដែរគិតឃើញថារស់នៅខាងមុខទៀតនឹងគឺថាយូរសម្រាប់ជីវិតខ្លួនឯងនឹងងាយងាប់ទេអញ្ចឹងមកពីការពេញចិត្តក្នុងជីវិតរាល់ថ្ងៃនឹងវាបាត់បាំងវាបាត់បាំងនៅសង្វេគវត្ថុដោយជាតែទុកជារាទុកជាទុកទុកមរណៈទុកឯនឹងវាបាត់បាំងមិនឲ្យឃើញនៅទុក្ខសច្ចទាំងអស់នឹងទេហ្នឹងអញ្ចឹងដោយសេចក្តីពេញចិត្តនឹងឯងដែលវានាំឲ្យមានការស្រឡាញ់ការស្អប់នោះដែលពេញចិត្តហ្នឹងវានាំឲ្យមានការស្រឡាញ់ទៅហើយរបស់ណាដែលមិនស្រឡាញ់ក៏ស្អប់ទៅរាល់ថ្ងៃហ្នឹងវាអញ្ចឹងហើយហើយពេញចិត្តហ្នឹងយើងពិចារណាមើលវាមាន5យ៉ាងហ្នឹងហើយពេញចិត្តនឹងការស្វែងរកមួយពេញចិត្តនឹងការបានមួយពេញចិត្តនឹងការបរិភោគប្រើប្រាស់ចាយវាយសប្បាយមួយពេញចិត្តនឹងការសន្សំមួយពេញចិត្តនឹងការបែងចែករំលែកដល់អ្នកនេះអ្នកនោះនឹងជាបរិវារជាទាសាទាសីអីចឹងទៅគឺថាសុបាយហ្នឹងអញ្ចឹងសេចក្តីសុបាយពេញចិត្តហ្នឹងកើតមកពីអីហ្នឹងព្រះអិនទូលសួរព្រះរាមាប្រភពទៀតហើយសួរអំពីហេតុដែលនាំឲ្យមានសេចក្តីពេញចិត្តហ្នឹងព្រះរាមាប្រភពព្រះអង្គទ្រង់វិសាជនីអំពីហេតុនៃសេចក្តីពេញចិត្តហ្នឹងគឺព្រះអង្គទ្រង់វិសាជនីចំពោះវិតកៈព្រោះក្តីបើអត់មានសេចក្តីត្រេះរិះនឹកគិតគឺការពេញចិត្តក៏មិនមានដែរនឹងការពេញចិត្តគឺតណ្ហានេះដែលកើតឡើងវាតែងមានការត្រេះរិះនឹកគិតនៅក្នុងរឿងជាទ្រព្យសម្បត្តិក្តីរឿងជាកាមគុណក្តីរឿងជាសត្វបកលខ្លួនឯងឬអ្នកដទៃក្តីការត្រេះរិះក្នុងរឿងទាំងអស់នឹងឯងនឹងក៏នាំឲ្យមានការពេញចិត្តនៅក្នុងរឿងឡើងដែលរឿង
វាគ្រាន់តែជាស្រមោលនៃការនឹកគិតនោះណាប៉ុន្តែការដែលមិនបានអប់អរំឲ្យបានចូលចិត្តនៅក្នុងសុភវៈជាបរមត្ថនោះក៏ឃើញថារឿងទាំងអស់នឹងឯងមានទឹកមានប្រកបក្នុងលោកទៅពីនាំឲ្យមានសេចក្តីពេញចិត្តឡើងនឹងរឿងការស្វែងរកគ្រឿងការបានលៀបរឿងការប្រើប្រាស់សบายរីករាយចាយវេបុគ្គលនេះបុគ្គលនោះរឿងហ្នឹងវាអាស្រ័យវិតកៈត្រេះរិះកើតឡើងខាងក្នុងសណ្ឋាននៃបុគ្គលម្នាក់ម្នាក់ហ្នឹងវិតកៈហ្នឹងត្រេះរិះកើតឡើងដល់ទៅមានការត្រេះរិះទៅក្នុងអារម្មណ៍ដែលបានឃើញក្នុងអារម្មណ៍ដែលបានលើធំក្លិនដឹងរស់ដឹងផថាពៈណាទៅទៅជារឿងរាវនៅក្នុងលោកយ៉ាងក៏កើតការពេញចិត្តដោយការត្រេះរិះប៉ុន្តែសេចក្តីត្រេះរិះនេះគឺជាការត្រេះរិះដែលប្រកបជាមួយគ្នានឹងបបញ្ញសញ្ញាចឹងបានក្នុងការដែលសកទេវរាជទូលសួរព្រះអង្គអំពីហេតុនៃសេចក្តីត្រេះរិះព្រះអង្គទ្រង់ពិសោធនាបបញ្ញសញ្ញាបបញ្ចបបញោចិញ្ចោប្រែមកថាគ្រឿងយឺតយូរបបញ្ញសញ្ញាគឺសញ្ញាហ្នឹងវាប្រកបជាមួយនឹងតណ្ហាមួយចិត្តភិមួយមានអ្នកមួយដែលតណ្ហាមានអ្នកចិត្តភិនេះឈ្មោះថាបបញ្ចធัวធัวជាគ្រឿងធ្វើឲ្យយឺតយូរក្នុងវដ្តសង្សារអញ្ចឹងសញ្ញាគឺការសម្គាល់កើតជាមួយតណ្ហាមានអ្នកចិត្តភិនេះឯងដែលវានាំឲ្យត្រេះរិះវិតកៈនៅក្នុងរឿងរ៉ាវដែលជាសម្បត្តិកាមគុណដែលជាសត្វបុគ្គលដែលជាយើងដែលជាគេដែលជាអញដែលជាឯងអញ្ចឹងទៅសម្គាល់ថារបស់ទាំងអស់នឹងមានអញ្ចឹងទៅកើតការពេញចិត្តក្នុងរបស់ដែលពេញចិត្តហើយវានាំឲ្យស្រឡាញ់វានាំឲ្យស្អប់កើតឡើងអញ្ចឹងគឺសរុបមកក្នុងសន្តានរបស់សត្វសត្វហ្នឹងវាមានបបញ្ញៈធម៌ធัวដែលជាគ្រឿងធ្វើឲ្យយឺតយូរមានតណ្ហាសេចក្តីប្រកាន់ថានោះជារបស់យើងសេចក្តីប្រកាន់ដោយមានអ្នកថានោះជាយើងសេចក្តីប្រកាន់ទៅដោយចិត្តភិថានោះជាខ្លួនរបស់យើងក្នុងកាលដែលសកទេវរាជទូសួរអំពីធัวបដិបត្តិធัวប្រព្រឹត្តដើម្បីលះបង់នៅបបញ្ញសញ្ញាព្រោះឃើញឫសគល់គឺនៅត្រង់បបញ្ញសញ្ញាសេចក្តីសម្គាល់ប្រកបដោយតណ្ហាមានអ្នកចិត្តភិណាទូលសួរអំពីខបដិបត្តិប្រព្រឹត្តដើម្បីលះបង់នៅបបញ្ញសញ្ញានឹងព្រះអង្គព្រះដ៏មានលោភៈព្រះអង្គទ្រង់វិសច្ចនីអំពីសោមនស្សវេទនាមាន2គឺថាមិនគួរ41គួរ41សោមនស្សក៏មាន2គឺថាមិនគួរ41គួរ41ឧបេក្ខាក៏មាន2ដែរគឺមិនគួរ41ហើយគួរ41គួរ40គួរអាស្រ័យណាទៀតនឹងចំពោះសោមនស្សដែលឈ្មោះថាគេហសិតសោមនស្សសោមនស្សនឹងអាស្រ័យនឹងកាមគុណរូបចម្លែងសិនរូបថាពៈនឹងសោមនស្សនឹងកើតតាមទ្វាទាំង6ជាមួយគ្នានឹងលោភៈនឹងសោមនស្សនឹងឯងដែលមិនគួរខ្សែប្រុសនាំឲ្យអបសលធัวចម្រើនកុសលធัวនឹងសាបសូន្យប៉ុន្តែចំពោះសោមនស្សដែលប្រតិទៅក្នុងវិបស្សនាគឺថាក្នុងការឃើញរូបសម្លេងឃើញរស់ផាត់ថាពៈធម្មារម្មណ៍នឹងឯងជាធម្មជាតិមានការកើតហើយរលត់ទៅក៏សោមនស្សកើតឡើងនៅក្នុងវិបស្សនានោះសោមនស្សនឹងឯងដែលនាំឲ្យកុសលធัวចម្រើនឡើងអកុសលធัวសាបសូន្យទៅនឹងសោមនស្សនឹងព្រះអង្គសម្ដែងតែគួរសែន
នេះគឺព្រះអង្គទ្រង់ចំណែងនៅក្នុងការសង្រួមឥន្ទ្រីណាទៀតសំបីតោមណោះដែលអាស្រ័យនៅក្នុងការមកជន់មិនបាននៅរូបសម្លេងចន្ទរោផថាពៈឬក៏បានហើយគញ្ញះប្រាត់ប្រាស់ទៅតោមណោះហ្នឹងគឺមិនគួរសែទេព្រោះអកុសលធម៌វាចម្រើនហើយកុសលធម៌វាសាបសូន្យប៉ុន្តែចំពោះតោមណោះដែលប្រកើប្រឹងប្រែងដើម្បីឲ្យបានមគ្គផលហើយវាអត់បានទៅតាមក្តីប្រាថ្នាក៏តោមណោះកើតឡើងតោមណោះហ្នឹងគួរសែព្រោះថាតោមណោះហ្នឹងវានាំឲ្យមានការចម្រើននៅកុសលធម៌ឧបេក្ខាក៏អញ្ចឹងដែរព្រះអង្គទ្រង់ខាងសម្ដែងប្រភេទនៃវេទនាដែលមិនគួរសែព្រោះនាំឲ្យចម្រើនបាបអកុសលហើយវេទនាហ្នឹងគួរសែព្រោះជាការចម្រើនកុសលដើម្បីសេចក្តីសម្រួមប៉ុន្តែព្រះអង្គទ្រង់សម្ដែងវេទនានេះជាទីតាំងនៃសតប្បដ្ឋានព្រោះថាសម្ដែងវេទនាឯណានេះមួយក៏ពុំមែនជាសត្វបកលទួលខ្លួនយើងដែរនឹងនៅក្នុងវេទនានុបស្សនាសតប្បដ្ឋានទាំងសម្ដែងសោមនស្សយ៉ាងណាតោមនស្សយ៉ាងម៉េចឧបេក្ខាដែលមានការសោយអារម្មណ៍ជាប្រដីរាល់ថ្ងៃកើតឡើងគឺដោយអាស្រ័យមានផស្សៈជាបច្ច័យរមែងកើហាមឃាត់មិនបានឡើយប៉ុន្តែកាលដែលសោយអារម្មណ៍នោះមិនមែនជាខ្លួនយើងអ្នកសោយឡើយសម្ដីសោមនស្សសម្ដីតោមនស្សឧបេក្ខាប្រភេទយ៉ាងណាក៏ដោយក៏មិនមែនជាតួខ្លួនយើងអ្នកសោយនេះគឺជាវេទនានុបស្សនាតបឋានប្រព្រឹត្តទៅដើម្បីលះបង់នៅបបញ្ញៈសញ្ញាការប្រព្រឹត្តបរិបត្តិធម៌ណាទាំងនៅក្នុងការរលឹករឿយរឿយសិក្សារឿយរឿយឲ្យឃើញការសោយអារម្មណ៍នឹងឯងមិនមែនជាតួខ្លួនយើងនឹងការសោយអារម្មណ៍គឺវា